សូមជម្រាបសួរប្រិមិត្តសារព័ត៌មានលេខថ្មីថ្មី25រាជធានីខ្ញុំបាទជីចម្រុងកំពុងស្ថិតនៅទីតាំងភូមិត្រពាំងសង្កែឃុំស្រឡប់ស្រុកត្បូងឃុំខេត្តត្បូងឃ្មុំហើយនេះគឺជាទីតាំងដែលជាកសិដ្ឋានចិញ្ចឹមមនស្រែមួយដែលយើងធ្វើដំណើរពីទីរួមខេត្តត្បូងឃ្មុំចម្ងាយប្រមាណជា2គីឡូម៉ែត្រតែប៉ុណ្ណោះយើងមកដល់ទីតាំងនេះយើងចង់ដឹងថាតើការចិញ្ចឹមមនស្រែរបស់លោកស្រីពុទ្ធសុជាទទួលបានទិន្នផលយ៉ាងណាហើយអ្វីខ្លះដែលជាភាពជោគជ័យរបស់គាត់យើងទៅជួបជាមួយនឹងលោកស្រីផ្ទាល់តែម្ដងបាទខ្ញុំបាទសូមជម្រាបសួរលោកស្រីពុទ្ធសុជាបាទចា៎សូមជម្រាបសួរបាទលោកស្រីពុទ្ធសុជាគឺជាកសិករចិញ្ចឹមមនស្រែមួយរុកនៅក្នុងភូមិត្រពាំងសង្កែឃុំស្រឡប់ស្រុកត្បូងឃុំខេត្តត្បូងឃុំរបស់យើងបាទចាចានឹងខ្ញុំជាកសិករចិញ្ចឹមមាន់នៅភូមិហ្នឹងហើយក៏ជាកសិករគំរូប្រឡងជាប់លេខ1ទូទាំងប្រទេសនៅឆ្នាំ2017ហើយនឹងខ្ញុំក៏ជាគ្រូបណ្ដុះបណ្ដាលទៅដល់កសិករផ្សេងផ្សេងទៀតដែរចាចំពោះការចិញ្ចឹមមាន់ស្រែនេះបងបកលោកស្រីចាប់ផ្ដើមពីពេលណាមកដែរបាទហើយមកទល់ពេលនេះคล้ายទៅជាអ្នកបណ្ដុះបណ្ដាលថែមទៀតចាអនាងខ្ញុំចិញ្ចឹមមាន់ស្រែនឹងតាំងពីឆ្នាំ2009 2009មកដល់ពេលនេះគឺជាង10ឆ្នាំហើយចាចំពោះលោកស្រីខ្លាចទៅជាអ្នកបណ្ដុះបណ្ដាលពេលណាដែរអនាងខ្ញុំបណ្ដុះបណ្ដាលដល់កសិករផ្សេងទៀតនឹងគឺតាំងពីឆ្នាំ2012មកម្លេះចាបាទពិសោធន៍3ឆ្នាំក៏ខ្លាចទៅជាកសិករគំរូហើយក៏ខ្លាចទៅជាអ្នកបណ្ដុះបណ្ដាលថែមទៀតចាបាទលោកស្រីយល់ថានេះគឺជាភាពជោគជ័យមួយទេសម្រាប់លោកស្រីបាទចាសម្រាប់នាងខ្ញុំវាគឺជាភាពជោគជ័យដ៏ធំធេងបំផុតសម្រាប់នាងខ្ញុំជាស្ត្រីមួយផ្ទះម្នាក់ណាចាគឺមានមោទនភាពចំពោះខ្លួនឯងហើយសប្បាយចិត្តណាចាបាទយើងក្រឡេកមើលខាងក្រោយនេះជាកន្លែងចិញ្ចឹមមនស្រែរបស់លោកស្រីមានប្រមាណក្បាលដែរសម្រាប់ថ្ងៃនេះហើយលោកស្រីចិញ្ចឹមនេះគឺលក្ខណៈបែបណាដែរយកសាច់ឬក៏យើងភ្ញាស់កូនលក់បន្តចាអមួយនៅខាងក្រោយនឹងទាំងអស់សរុបទៅគឺ400ក្បាលចាហើយនាងខ្ញុំចិញ្ចឹមលក្ខណៈជាមេយកពងដើម្បីភ្ញាស់យកកូនលក់ចាអត់មានចិញ្ចឹមមន់សាច់ទេដោយសារនាងខ្ញុំតម្រូវការតាមទីផ្សាររបស់កសិករគឺគាត់ត្រូវការកម្ងយកកូនទៅចិញ្ចឹមបន្តអញ្ចឹងទៅអញ្ចឹងនាងខ្ញុំលក់តែកូនទេចាចំណេះជំនាញទាំងអស់នេះលោកស្រីចេះដោយខ្លួនឯងទេឬក៏យើងមានការបណ្ដុះបណ្ដាលបន្ថែមពីខាងណាដែរអចំណេះជំនាញទាំងអស់គឺនាងខ្ញុំបានមកពីខាងមន្ទីរកសិកម្មចាអកាលពីឆ្នាំ2009គឺបានពីមន្ទីរកសិកម្មខេត្តកំពង់ចាមចាកាលនោះនាងខ្ញុំភ្ញាស់តាមបែបធម្មជាតិហើយចិញ្ចឹមជាមន់សាច់លក់លក់ជាមេពូជលក្ខណៈមេពូជដែលយើងវាក់សាំងហើយគាត់អាចយកទុកពូជបានអញ្ចឹងណាហើយដល់ពេលចូលមកឆ្នាំ2017ខាងទីកសិកម្មខេត្តត្បូងឃ្មុំគាត់បានឲ្យនាងខ្ញុំចូលទៅក្នុងគម្រោង 2KR កាត់បន្ថយភាពក្រីក្ររបស់អង្គការជប៉ុនចាហើយគាត់ក៏ឲ្យនាងខ្ញុំចូលរួមវគ្គបណ្ដុះបណ្ដាលកម្មវិធីភ្ញាស់ពងមាន់យកកូនលក់ហ្នឹងចាហើយអញ្ចឹងចំណេះជំនាញដែលនាងខ្ញុំចេះភ្ញាស់តាមបែបបច្ចេកទេសហ្នឹងគឺពីមន្ទីរកសិកម្មខេត្តត្បូងឃ្មុំយើងចាជារយៈពេល1ជាង10ឆ្នាំដែរការភ្ញាស់កូនលក់នេះសម្រាប់កូនមន់ហ្នឹងគឺមានការជួបលំបាកអីខ្លះដែរសម្រាប់ទីផ្សារសម្រាប់នាងខ្ញុំគឺអត់ការភ្ញាស់កូនលក់ហ្នឹងគឺអត់សូវជាមានបញ្ហាអីហ្មងទេចាដោយសារកន្លែងនាងខ្ញុំនាងខ្ញុំចិញ្ចឹមមាន់ស្រែពិតប្រាកដណាហើយកូនមាន់របស់នាងខ្ញុំមានសុខភាពល្អនាងខ្ញុំវាក់សាំងបានត្រឹមត្រូវអញ្ចឹងអតិថិជនដែលគាត់យកទៅគឺភាគច្រើនគឺគាត់ទទួលបានផលល្អអញ្ចឹងគាត់មានការជឿជាក់សម្រាប់កសិដ្ឋានរបស់នាងខ្ញុំអញ្ចឹងសម្រាប់ទីផ្សារកន្លែងនាងខ្ញុំគឺអត់សូវមានបញ្ហាទេបាទទាំងការលំបាកដូចថាបទពិសោធន៍ដែលយើងធ្លាប់កន្លងមកដូចថាពីមុនយើងអត់បានបដិបដាលទេប៉ុន្តែឥឡូវនេះយើងបានបដិបដាលពីមន្ត្រីជំនាញផងថាតើវាមានភាពខុសប្លែកគ្នាហើយពីមុនពិបាកមិនឥឡូវវាស្រួលយ៉ាងម៉េចដែរកាលពីមុនខ្ញុំអត់ចេះភ្ញាស់កូនតាមបច្ចេកទេសណា
ខ្ញុំភ្ញាស់តាមបែបធម្មជាតិអញ្ចឹងវាមានការលំបាកបន្តិចដោយសារថាយើងភ្ញាស់តាមធម្មជាតិមេវាពងរាល់ថ្ងៃវាក្រាបរៀងខ្លួនអញ្ចឹងទៅវាញាស់មកវាអត់កូនអត់ស្មើគ្នាអញ្ចឹងខ្ញុំអត់អាចលក់ជីកូនបានទេដោយសារថាកសិករគាត់យក 100-200 ក្បាលទៅវាអត់ស្មើគ្នាអញ្ចឹងគាត់ពិបាកក្នុងការចិញ្ចឹមដល់ពេលក្រោយមកខាងទីគាត់ឲ្យខ្ញុំចូលរួមវគ្គបណ្ដុះបណ្ដាលភ្ញាស់កូនមាន់តាមបែបបច្ចេកទេសទៅធ្វើឲ្យនាងខ្ញុំងាយស្រួលដោយថាយើងប្រមូលពងមួយអាទិត្យអីចឹងមកយើងដាក់ចូលក្នុងទូម្ដងអញ្ចឹងពេលដែលកូនញាស់មកវាមានលក្ខណៈស្មើគ្នាយើងស្រួលលក់ជូនទៅដល់កសិករវាងាយស្រួលតាំងពីវាក់សាំងដោយសារវាក់សាំងម្ដងវាមានចំនួនច្រើនក្បាលអញ្ចឹងពេលភ្ញាស់ចេញពីទូមកកូនមាន់ស្មើគ្នាយើងអាចវាក់សាំងទៅវាអត់ខាតថ្នាំហើយយើងលក់ជូនទៅកសិករគាត់យកទៅចិញ្ចឹមហ្នឹងគឺងាយស្រួលទៀតចាដោយសារកូនមាន់ស្មើគ្នាអញ្ចឹងណាចាអាចជម្រាបជូនបានទេថាមកក្បាលយើងបោះឲ្យអតិជនប្រមាណតម្លៃប្រមាណដែរសម្រាប់កូនមាន់ទៅតញោះណាមកស្ងួតខ្លួនគឺមកក្បាល4500ហើយកូនមាន់ដែរអាយុ3អាទិត្យដែលនាងខ្ញុំវាក់សាំងឲ្យរួចហើយគឺមកក្បាល6000រៀលចាជាការចែករំលែកមួយលោកស្រីចង់ឲ្យចែករំលែកគ្នាមួយថាតើពេលដែលយើងប្រែคลายទៅជាអ្នកបណ្ដុះបណ្ដាលដែលមានតាមខ្ញុំដឹងគឺរហូតដល់មានអាយនិយាយថាកូនសិស្សរហូតដល់ជាង500នាក់មានអីដើម្បីចែករំលែកមួយថាខ្ល้ายទៅជាកសិករគំរូយើងត្រូវធ្វើយ៉ាងម៉េចហើយខ្ល้ายទៅជាអ្នកបណ្ដុះបណ្ដាលទៀតយើងធ្វើយ៉ាងម៉េចអាចសុំខ្ល้ายតិចមកបាទចាដើម្បីខ្ល้ายទៅជាគ្រូបណ្ដុះបណ្ដាលម្នាក់ហើយក៏ជាកសិករគំរូម្នាក់សម្រាប់ដល់កសិករផ្សេងទៀតគឺសម្រាប់នាងខ្ញុំគឺនាងខ្ញុំចូលរួមវគ្គបណ្ដុះបណ្ដាលនឹងហើយនាងខ្ញុំយកមកអនុវត្តតាមបច្ចេកទេសដែលគាត់បង្រៀនណាហើយនាងខ្ញុំយកចិត្តទុកដាក់នឹងចង់និយាយថាបទពិសោធន៍ណាដែលល្អល្អគឺនាងខ្ញុំនឹងចងចាំវាទុកថាវិធីនេះធ្វើទៅល្អវិធីនេះធ្វើទៅមិនល្អអញ្ចឹងណាចាបាទជាសំណួរមួយទៀតដែរលោកស្រីចង់ដឹងថាតកតងជាមួយនឹងការចិញ្ចឹមក៏ដូចជាការបណ្ដុះបណ្ដាលការសំទោសការភ្ញាស់កូនលក់នេះពីមុនមកហើយនឹងឥឡូវនេះការប្រកែប្រែជីវភាពរបស់លោកស្រីយ៉ាងណាដែរសម្រាប់ជីវភាពគឺកែប្រែច្រើនចាល្អជាងមុនច្រើនណាល្អជាងការដែលនាងខ្ញុំអត់ទាន់យកអាជីពនេះណាកាលពីមុនគ្រួសារនាងខ្ញុំតែងតែមានបំណងចង់ចំណាក់ស្រុកទៅធ្វើចំការនៅស្រុកឆ្ងាយហើយនិយាយចំស៊ីឈ្នួលគេណាគ្រួសាររបស់នាងខ្ញុំគាត់ស៊ីឈ្នួលគេដើម្បីបានមកគុតគងគ្រួសារតែនៅពេលដែលនាងខ្ញុំចាប់ផ្ដើមចាប់អាជីពនេះមកគឺធ្វើឲ្យជីវភាពក្នុងគ្រួសារហ្នឹងគឺបានល្អដោយសារថាសម្រាប់នៅក្នុងគ្រួសារគឺនាងខ្ញុំអាចគ្រប់គ្រងបានហើយគ្រួសារនាងខ្ញុំគាត់អាចធ្វើការក្រៅបានទៀតចាអត់មានបញ្ហាចាជាចុងក្រោយនេះលោកស្រីមានអីបន្ថែមទេបាទចាជាចុងក្រោយនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកប្រធានមន្ទីរកសិកម្មខេត្តរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ធំលោកហេងពិសិដ្ឋនិងលោកគ្រូអ្នកគ្រូដែលជាគ្រូបណ្ដុះបណ្ដាលបច្ចេកទេសចិញ្ចឹមមាន់ដល់រូបនាងខ្ញុំចានាងខ្ញុំសូមអរគុណចាបាទសូមអរគុណលោកស្រីពុទ្ធសុជាដែលបានផ្ដល់កិច្ចសម្ភារឲ្យសារព័ត៌មានអេឡិចត្រូនិកថ្មីថ្មី25បាទ